ជូនសមាជិកកីឡាករគូពិសេសទី3បង្គោលក្រហមកីឡាករអានសៃហាទម្ងន់57គីឡូក្រាមជាកីឡាករមកពីក្លឹបកីឡាប្រដាល់គុហាព្រំជ័យខេត្តសៀមរាបបង្គោលខៀវកីឡាករបេតសង្ឃឹមទម្ងន់57គីឡូក្រាមដូចគ្នាជាកីឡាករមកពីក្លឹបកីឡាប្រដាល់រាហាប់ស្វាយប៉ាពិធីប្រគល់រង្វាន់បាទពីគម្របដបស្រាអាឡេសង់វីស្គីបាទឥឡូវនេះយើងមកបារម្ភមកទស្សនាការជួបគ្នាបាទរវាងកីឡាករគូប្រណាល់ពិសេសទី3វិញម្ដងបាទដែលជាការជួបគ្នារវាងកីឡាករបង្គោលក្រមអានសៃហាដែលជាកីឡាករមកពីក្លឹបគុហាព្រំជ័យខេត្តសៀមរាបបាទជាមួយនឹងកីឡាករបឺតសង្ឃឹមមកពីក្លឹបរហ័តរហ័បបាទខេត្តសំតុបបាទស្វាយប៉ាបាទនៅខាងគីឡូម៉ែត្រលេខ7ផ្លូវជាតិលេខ5របស់យើងបាទនៅក្នុងប្រភេទទម្ងន់57គីឡូក្រាមជាលក្ខណៈក្បាច់បុរាណខ្មែរបាទដែលកម្មវិធី Gensberg Top Fighter បាទប្រចាំព្រឹកថ្ងៃអាទិត្យបាទរៀងរាល់សប្តាហ៍គឺបានទទួលការឧបត្ថម្ភផ្នែកមុខបាទពីស្រាបៀ Gensberg បាទដែលជាស្រាបៀផលិតចេញពីស្រូវសាលីនៅការហប់ល្អលេខ1និងថ្លៃលេខ1នៅលើពិភពលោករួមជាមួយនឹងបច្ចេកទេសចុងក្រោយរបស់អាល្លឺម៉ង់បាទនឹងម៉ាស៊ីនផលិតស្រាបៀលំដាប់ថ្នាក់លេខ1នៅលើពិភពលោកម៉ាកក្រោនេះបាទទើបធ្វើឲ្យគ្រប់ដំណក់ស្រាបៀ Gensberg បាទពុះពេញទៅដោយក្លិនឈ្ងុយបាទឈ្ងុយស្រូវសាលីឈ្ងុយស្រាបៀអាល្លឺម៉ង់ឈ្ងុយលើសពីស្រាបៀធម្មតា Gensberg ផលិតដោយជនជាតិអាល្លឺម៉ង់អញ្ញាកណ្ដាលលោកឡុងសេលីនបានជម្រាបជូនរួចរាល់អស់ហើយនៅបាទបົດបញ្ជានៃការប្រកួតដល់កីឡាករទាំងពីរហើយចៅក្រមបាទផ្ដល់បន្ទុកនោះគឺមានរហូតដល់ទៅ5រូបបាទមានលោកនុនបូរ៉ាលោកនុនបណ្ឌីលោកមៀខូនច័ន្ទគុណវត្តលោកឡុងវិបុលនិងលោកម៉ាក់សមឿនបាទសិតតាជាអញ្ញាកណ្ដាលវ័យក្មេងបាទសំទោសបាទចៅក្រមវ័យក្មេងអញ្ញាកណ្ដាលក៏វ័យក្មេងដែរបាទទស្សនាទឹកទី1សម្រាប់គូប្រណាល់ពិសេសទី3មុននឹងឈានចូលដល់ការប្រកួតគូឯកទី4បាទគូឯករវាងកីឡាករបង្គោលក្រហមទីបន្លែតបាទជាមួយនឹងកីឡាករបង្គោលខៀវសុកវិស័យហើយអ្នកទាំងពីរនេះជួបគ្នានៅក្នុងប្រភេទតំនឹងបាទមធ្យមបាទ57គីឡូក្រាមគាត់ជើងក្រោមរាក់ថែមកលើកីឡាករបង្គោលក្រហមយ៉ាងណានៅទឹកជាយឹមបាទអីយយធាក់ទួនទួនសងទៅវិញមកជើងក៏មិនដែរមិនបានសម្រេចរួចមួយធាក់ថែមចាប់ជើងជប់កាប់ចានជើងឆ្វេងណែអូយសត្តាកឡោធងន់ហើយបាទសត្តាបច្ច័យកទេសគេថាកពូលអ្នកប្រដាល់ហើយបានសៃហាទាំងបើតសង្ឃឹមបាទបងប្អូនលប់ស្គាល់ហើយបើតសង្ឃឹមបងប្អូនបើតសំខាន់បើតសម្រេចបាទមួយពីរគ្រាកជាប់ជង្គង់បុកស្នាមទល់ជើងយ៉ាងម៉េចក៏នៅតែមានឱកាសដែរបើតសង្ឃឹមអ្នកប្រដាល់បាទសិតតែគេហៅថាប្រចាំតកូលបាទតកូលមួយមួយដូចទៅតកូលបើតអញ្ចឹងបាទមានច្រើនណាស់បាទកីឡាករបាទហើយតើលើតកូលបើតមកគេថាសិតតែជាជើងខ្លាំងបាទហានសៃហាក៏ជាជើងមួយរូបដែរក៏ប៉ុន្តែគេអត់មានតកូលទេបាទអ្នកឆ្លាញ់កីឡាតែគេមួយបាទអញ្ចឹងអ្នកដែលហាត់ប្រដាល់មានតែខ្លួនឯងមួយអញ្ចឹងបាទមានតាតាគេហៅថាឯងឯងបាទតម្នាក់ឯងចំណាយតកូលបើតនេះបាទគឺថាសឹងតែមួយខ្សែទៅហើយមួយពីរបីស្ដាំទាត់ជើងក្រោមស្ដាំថែមយេសៃហាមិនណយដែរគេថាបើកមុខឲ្យវាយចូលអត់បញ្ហាទាត់ឆ្វេងមួយអូយចាប់ជើងបាទប៉ែងជើងក្រោមប៉ុន្តែត្រូវបានលោកបាទឡុងវិលីនជាអាញាកដាលបាទគេថាធ្វើការប្រមានតិចដែរទាត់ជើងក្រោមមួយថែមមួយជើងទៀតអីយ៉ាអាប់ដូចជាដឹងចំណុចខ្សែរបស់កីឡាករបង្គោលក្រហមអានសៃហាយ៉ាងម៉េចទុកចំហបានទេយើងឃើញទាត់ទួនវាយចូលទីមុខកឡដែរបើតសង្ឃឹមបានដូរទៅលើជើងក្រោមរបស់កឡាករអាយ៉ាអូហូយមកហើយសៃហាអើយបាទអាញាកដាចាប់ដើមរាប់ទៅលើកឡាករបង្គោលក្រហមអានសៃហាហើយ4បាទយើងមើលបន្តិចទៀតនឹងមានរូបភាពយឺតៗបាទដែលផ្ដល់ជូនដោយបាទអ្នកបច្ចេកទេសរបស់ស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍របស់យើងហាប្រាំបីអរមូលងើបអត់តាន់រួចទេអាញាកដាលនោះរាប់មិនត្រឹមតែ8ទេបាទរហូតដល់ទៅ10ទៅហើយងើបនៅតែមិនតាន់រួចដដែលរូបភាពយឺតបាទបុក
ជង្គង់អូយមកជង្គង់លោកអើយបែកផ្លោកនោមបាត់ទៅហើយបើនិយាយទៅមកមកជង្គង់ឆ្វេងបើសង្ឃឹមមកតកូលបើអញ្ចឹងមកអត់បានទេតែប្រហែលប្រហោងបាទអានសៃហាមិញមិញគេថាបើកមុខបើកបាទដើមទ្រូងឲ្យបាទប៉ះជង្គង់ឆ្វេងរបស់សង្ឃឹមរឿងអីបាទគេហៅថារៀនពីរៀមច្បងបាទបងបង្កើតរបស់គេមកក្បាច់គុណបាទជង្គង់ដ៏មុតស្រួយបាទប៉ះចូលចំគោលដៅធ្វើឲ្យបាទសន្លប់ដើមទឹកតែម្ដងបាទរូបភាពយឺតយឺតសាថ្មីម្ដងទៀតបាទសាជាថ្មីយើងមើលបាទលើកជង្គង់មកនេះឆ្លាស់ធេងអូហូយបាទចុកនេះបាទបើសិនជាបលែងតាំងពីដើមទីនោះដួលធីងតែម្ដងប៉ុន្តែគេថាបើសង្ឃឹមទប់ដែរទុកឲ្យដួលតាមតណាបាទលទ្ធផលបើសង្ឃឹមឈ្នះកីឡាករអានសៃហាបង្គោលក្រហមដោយអានសៃហាសន្លប់នៅក្នុងទឹកទី1តែម្ដងមេត្រីលោកអ្នកបានឃើញជាក់ស្ដែងហើយនៅក្នុងកញ្ចក់ទូរទស្សន៍នេះឃើញថាប្រិមិត្តចូលរួមទស្សនាច្រើនមែនទែននៅក្នុងស្ថានីយ៍ស្ទូឌីយោម៉ាស៊ីនត្រជាក់របស់ស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍ហើយសង្ឃឹមថាបងប្អូននៅតាមគេហដ្ឋានក៏សូមជូនសមាជិកកីឡាករគូពិសេសទី3បង្គោលក្រហមកីឡាករអានសៃហាទម្ងន់57គីឡូក្រាមជាកីឡាករមកពីក្លឹបកីឡាប្រដាល់គុហាព្រំជ័យខេត្តសៀមរាបបង្គោលខៀវកីឡាករបើកសង្ឃឹមទម្ងន់57គីឡូក្រាមដូចគ្នាជាកីឡាករមកពីក្លឹបកីឡាប្រដាល់រាហាប់ស្វាយប៉ាពិធីប្រគល់រង្វាន់បាទពីគម្របដបស្រាអាឡេសង់វីស្គីបាទឥឡូវនេះយើងមកបារម្ភមកទស្សនាការជួបគ្នាបាទរវាងកីឡាករគូប្រដាល់ពិសេសទី3វិញម្ដងបាទដែលជាការជួបគ្នារវាងកីឡាករបង្គោលក្រមអានសៃហាដែលជាកីឡាករមកពីក្លឹបគុហាព្រំជ័យខេត្តសៀមរាបបាទជាមួយនឹងកីឡាករបឺតសង្ឃឹមមកពីក្លឹបរហ័តរហ័បបាទខេត្តសំតុបបាទស្វាយប៉ានៅខាងកឡូម៉ែត្រលេខ7ផ្លូវជាតិលេខ5របស់យើងបាទនៅក្នុងប្រភេទទម្ងន់57គីឡូក្រាមជាលក្ខណៈក្បាច់បុរាណខ្មែរបាទដែលកម្មវិធី Gensburg Top Fighter បាទប្រចាំព្រឹកថ្ងៃអាទិត្យបាទរៀងរាល់សប្តាហ៍គឺបានទទួលការឧបត្ថម្ភផ្នែកមុខបាទពីស្រាបៀរ Gensburg បាទដែលជាស្រាបៀរផលិតចេញពីស្រូវសាលីនៅការហប់ល្អលេខ1និងថ្លៃលេខ1នៅលើពិភពលោករួមជាមួយនឹងបច្ចេកទេសចុងក្រោយរបស់អាល្លឺម៉ង់បាទនឹងម៉ាស៊ីនផលិតស្រាបៀរលំដាប់ថ្នាក់លេខ1នៅលើពិភពលោកម៉ាកក្រោនេះបាទទើបធ្វើឲ្យគ្រប់ដំណក់ស្រាបៀរ Gensburg បាទពុះពេញទៅដោយក្លិនឈ្ងុយបាទឈ្ងុយស្រូវសាលីឈ្ងុយស្រាបៀរអាល្លឺម៉ង់ឈ្ងុយលើសពីស្រាបៀរធម្មតា Gensburg ផលិតដោយជនជាតិអាល្លឺម៉ង់អញ្ញាកណ្ដាលលោកឡុងសេលីនបានជម្រាបជូនរួចរាល់អស់ហើយនៅបាទបទបញ្ជានៃការប្រកួតដល់កីឡាករទាំងពីរហើយចៅក្រមបាទផ្ដល់បន្ទុកនោះគឺមានរហូតដល់ទៅ5រូបបាទមានលោកនួនបរាលោកនិនវណ្ឌីលោកមៀខុនច័ន្ទគុណវ័តលោកឡុងវិបុលនិងលោកម៉ាក់សមឿនបាទសុទ្ធតែជាអញ្ញាកណ្ដាលវ័យក្មេងបាទសំទោសបាទចៅក្រមវ័យក្មេងអញ្ញាកណ្ដាលក៏វ័យក្មេងដែរបាទទស្សនាទឹកទី1សម្រាប់គូប្រដាល់ពិសេសទី3មុននឹងឈានចូលដល់ការប្រកួតគូឯកទី4បាទគូឯករវាងកីឡាករបង្គោលក្រហមទីបន្លែតបាទជាមួយនឹងកីឡាករបង្គោលខៀវសុកវិស័យហើយអ្នកទាំងពីរនេះជួបគ្នានៅក្នុងប្រភេទទម្ងន់បាទមធ្យមបាទ57គីឡូក្រាមគាត់ជើងក្រោមរាក់ថែមកលើកីឡាករបង្គោលក្រហមយ៉ាងណានៅទៅព្យាយាមបាទអីយយធាក់ទួនទួនសងទៅវិញមកជើងក៏មិនដែរមិនបានសម្រេចលោកមួយធាក់ថែមចាប់ជើងជប់កាប់ចានជើងឆ្វេងណែអូយសត្វតាគីឡូធ្ងន់ហើយបាទសត្វតាបច្ចេកទេសគេហៅថាកំពូលអ្នកប្រដាល់ហើយបានសៃហាទាំងបើកសង្ឃឹមបាទបងប្អូនធ្លាប់ស្គាល់ហើយបើកសង្ឃឹមបងប្អូនបើកសំខាន់បើកសម្រាប់បាទមួយពីរាកជាប់ជង្គង់ទុកស្រាំទល់ជើងយ៉ាងម៉េចក៏នៅតែមានឱកាសដែរបើសង្ឃឹមថាអ្នកប្រដាល់បាទសិតតែគេហៅថាប្រចាំតកូលបាទតកូលមួយមួយបើទៅតកូលបើអញ្ចឹងបាទមានច្រើនណាស់បាទកីឡាករបាទហើយតលឺតកូលបើមកគេថាសិតតែជាជើងខ្លាំងបាទអានសៃហាក៏ជាជើងមួយរូបដែរក៏ប៉ុន្តែគេអត់មានតកូលទេបាទអ្នកឆ្លាញ់កីឡាតែគេមួយបាទអញ្ចឹងអ្នកដែលហាត់ប្រដាល់មានតែខ្លួនឯងមួយអញ្ចឹងបាទមានតែគេហៅថាឯងឯងហ្នឹងបាទ
តែម្នាក់ឯងតម្លៃតកូលបើទៅណាបាទគឺថាសឹងតែមួយខ្សែទៅហើយមួយពីរបីស្ដាំទាត់ជើងក្រោមស្ដាំថែមយេសៃហាមិនអោយដែរក៏ដល់បើកមុខឲ្យវាយចូលអត់បញ្ហាទាត់ឆ្វេងមួយអូយចាប់ជើងបាទប៉ែងជើងក្រោមបណ្ដាត្រូវបានលោកបាទឡុងសេលីនជាអាញាកដាលបាទត្រូវដល់ធ្វើការប្រមានតិចដែរទាត់ជើងក្រោមមួយថែមមួយជើងទៀតអាយ៉ាអាប់ដូចជាដឹងចំណុចខ្សោយរបស់កីឡាករបង្គោលក្រហមអានសីហាយ៉ាងម៉េចទប់ចំហបានទេយើងឃើញទាត់ទួនវាយចូលទីមុខកឡោដែរបឺតសង្ឃឹមបានបដូរទៅលើជើងក្រោមរបស់កីឡាករអាយ៉ាអូហូយមិនអាយសីហាអើយបាទអាញាកដាចាប់ដើមរាប់ទៅលើកីឡាករបង្គោលក្រហមអានសីហាហើយ4បាទយើងមើលបន្តិចទៀតនឹងមានរូបភាពយឺតៗបាទដែលផ្ដល់ជូនដោយបាទអ្នកបច្ចេកទេសរបស់ស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍របស់យើងហា8រមូលងើបអត់ទាន់រួចទេអាញាកដាលនោះរាប់មិនត្រឹមតែ8ទេបាទរហូតដល់ទៅ10ទៅហើយងើបនៅតែមិនទាន់រួចដដែលរូបភាពយឺតយឺតបាទបុកជង្គង់អូយមកជង្គង់លោកអើយបែកផ្លោកនោមបាត់ទៅហើយបើនិយាយទៅបាទមកជង្គង់ឆ្វេងបើសង្ឃឹមបាទតកូលបើអញ្ចឹងមកអត់បានទេតែប្រហែលប្រហោងបាទអានសៃហាមិញមិញគេថាបើកមុខបើកបាទដើមទ្រូងឲ្យបាទប៉ះជង្គង់ឆ្វេងរបស់សង្ឃឹមរឿងអីបាទគេហៅថារៀនពីរៀមច្បងបាទបងបង្កើតរបស់គេមកក្បាច់គុណបាទជង្គង់ដល់មុតស្រួយបាទប៉ះចូលចំគោលដៅធ្វើឲ្យបាទសន្លប់ដើមទឹកតែម្ដងបាទរូបភាពយឺតយឺតសាថ្មីម្ដងទៀតបាទសាជាថ្មីយមើបាទលើកជង្គង់មកនេះឆ្លាស់ធេងអូហូយបាទចុកនេះបាទបើសិនជាបលែងតាំងពីដើមទីនោះដួលធីងតែម្ដងប៉ុន្តែគេថាបើសង្ឃឹមទប់ដែរទុកឲ្យដួលតាមតាបាទលទ្ធផលបើសង្ឃឹមឈ្នះកីឡាករអានសៃហាបង្គោលក្រហមដោយអានសៃហាសន្លប់នៅក្នុងទឹកទី1តែម្ដងមេត្រីលោកអ្នកបានឃើញជាក់ស្ដែងហើយនៅក្នុងកញ្ចក់ទូរទស្សន៍នេះឃើញថាប្រិមិត្ត